Otherwise. Otherwise Otherwise បើថ្នាក់ពាក្យជាឆ្នាប់ពាក្យមួយនេះមានន័យថាបើមិនដូច្នេះទេឧទាហរណ៍ You'd better wake up early otherwise you'll be late for your exam You'd better wake up early otherwise you'll be late for your exam មានន័យថាយកល្អអ្នកគួរតែភ្ញាក់ពីគេងលឿនឬពីព្រលឹមបើមិនដូច្នេះទេអ្នកនឹងយឺតសម្រាប់ការប្រឡងរបស់អ្នកបើថ្នាក់ពាក្យជាគុណកិរិយាវិញពាក្យថា otherwise មានន័យថាដោយខុសគ្នាដោយរបៀបម្យ៉ាងទៀតក្នុងករណីឬស្ថានភាពផ្សេងទៀតឬដោយផ្ទុយទៅនឹងអ្វីដែលត្រូវបានបរិយាយហើយឧទាហរណ៍ You said you wouldn't cheat on me but your messages with others say otherwise You said you wouldn't cheat on me but your messages with others say otherwise មានន័យថាអ្នកបាននិយាយថាអ្នកនឹងមិនផិតក្បត់ខ្ញុំឡើយតែសាររបស់អ្នកជាមួយអ្នកផ្សេងៗគឺផ្ទុយស្រឡះឬផ្ទុយពីអ្វីដែលអ្នកបាននិយាយពាក្យថា otherwise ក៏អាចមានន័យថាក្រៅពីនេះក្រៅពីរឿងនេះឬបើគ្មានចំណុចនេះទេឧទាហរណ៍ He's a bit short but otherwise he's a perfect boyfriend He's a bit short but otherwise he's a perfect boyfriend មានន័យថាគាត់រាងទាបបន្តិចប៉ុន្តែក្រៅពីរឿងទាបនេះឬបើគ្មានចំណុចទាបនេះទេគាត់គឺជាសង្សារដ៏ឥតខ្ចោះហ្មង Otherwise